ចឹងតទៅមេរៀនយើងដោយសារនៅក្នុងអបមញ្ញាហ្នឹងលើកតែ2នៅក្នុងចេតសិកចឹងយើងបន្ថែមឲ្យគ្រប់4តែម្ដងទៅហើយយើងរកអង្គធម៌នៅក្នុងហ្នឹងតែមានអង្គធម៌ជាអ្វីចឹងក៏បន្ថែមមេរៀនគឺតទៅនឹងមេត្តាបន្តិចទៀតមេត្តាមានបញ្ញាមនីបៈសត្វៈបញ្ញត្តិមកជាអារម្មណ៍ចឹងពាក្យថាបញ្ញាមនីបៈសត្វៈបញ្ញត្តិហ្នឹងគឺជាការមាននៅសត្វជាទីស្រឡាញ់ហ្នឹងហើយគឺមានសត្វតែជាទីស្រឡាញ់ជាទីរាប់អានចឹងនៅក្នុងរឿងហ្នឹងគឺសត្វទាំងឡាយដែលយើងបានឃើញហើយយើងក៏រាប់អានចំពោះសត្វទាំងអស់នោះចឹងអង្គធម៌បានដល់តោអតោសចេតសិកណាមេត្តាហ្នឹងចឹងហើយដែលសារមាននៅក្នុងអតោសៈហើយចឹងហើយបាននៅក្នុងមេរៀនចេតសិកអត់មានមេត្តាចេតសិកទេដោយសារគេមានអង្គធម៌របស់គេរួចហើយចឹងហើយបានយើងមកយកមករៀនក៏បានដែរប៉ុន្តែត្រូវដាក់ឲ្យញាតិញោមដឹងក្នុងព្រហ្មវិហារធម៌4មានមេត្តាករុណាមុទិតាឧបេក្ខាហើយឃើញតែ2បាត់របស់គេចឹងដូចសម្ដែងទៅខ្វះន័យឬអត់ទេគឺអភិធម្មគឺមានបង្កប់ដោយអង្គធម៌ក្នុងនឹងហើយនឹងចឹងគណៈដែលប្រាប់អានសត្វហ្នឹងគឺគណៈពេលហ្នឹងយើងអត់មានទោសៈអីទេខឹងទាស់ស្អប់គឺឃើញសត្វទាំងអស់គួរដល់ការរាប់អានអ្នកខ្លះទៅសំបីតែសត្វទេរឆានឃើញឆ្កែក៏ស្រឡាញ់ឆ្កែចាំដល់យកចិត្តទុកដាក់ទៅអ្នកខ្លះក៏ឃើញឆ្មាអាណិតឆ្មាក៏រាប់អានស្រឡាញ់រាប់អានវាទៅមានអាណិតទេណាណាស្រឡាញ់ចូលចិត្តមិនដែលមិនដោយលោភៈទេយើងដោយច្រើនវាលោភៈច្រើនជាងមេត្តាហ្នឹងហើយស្រឡាញ់ថ្នាក់ថ្នមគ្នឺតណឺតខ្នក់ហ្នឹងហើយជាមួយនឹងសត្វហ្នឹងចឹងតែហើយសត្វនិងសត្វក៏ពេលខ្លះវាចេះស្រឡាញ់គ្នាដែរទាំងកាឆ្កែនិងឆ្មាស្រឡាញ់គ្នាចូលចិត្តគ្នាក៏មានដែរឲ្យតែវិធានត្រូវគ្នាវាខ្លះឃើញគ្នាបានទេខំគ្នាណានៃប៉ុន្តែពេលខ្លះវាមានធាតត្រូវគ្នាទៅត្រាប់តែស្រឡាញ់គ្នាទាំងរាប់អានគ្នាបលែងគ្នាចឹងកាឆ្មាមួយកណ្ដុលខ្លះគេចិញ្ចឹមបានទៅទៀតកណ្ដុលហ្នឹងនៅបលែងមួយឆ្មាអីទៅហើយតែមានធាតត្រូវគ្នារាប់អានគ្នាបានទោះបីសត្វនឹងធ្លាប់តែឆ្លោះគ្នាធ្លាប់តែខឹងគ្នាក៏ដោយគួរតែមានធាតមួយដែលអាចត្រូវគ្នាបានដោយថ្ងៃហ្នឹងអញ្ចឹងអាត្មាបង្កើតកម្មវិធីជប់ជុំគ្នាមួយញាតិញោមត្រីចាំត្រីមាសអីហ្នឹងគឺគោលបំណងដើម្បីឲ្យញាតិញោមបានរាប់អានគ្នាហ្នឹងជប់ជុំគ្នារាប់អានគ្នាស្គាល់គ្នាដោយមេត្តាមានមេត្តាយើងញញឹមដាក់គ្នាកើតហ្នឹងហើយយើងរាប់អានគ្នាបានតែបើខ្វះមេត្តាគាត់ឃើញមកគ្នានឹងចូលចិត្តគ្នាណាប្រកាន់គ្នាស្អប់គ្នាអញ្ចឹងទៅនឹងមកពីយើងខ្វះមេត្តាដល់គ្នានឹងគ្នាវាយនថាគឺមជ្ឈតិសេនយហតិតិមេត្តាធម្មជាតិនារមីរាប់អានសត្វទាំងឡាយដូច្នេះឈ្មោះថាមេត្តាណាគឺរាប់អានគ្នាបានដល់សត្វទាំងឡាយសត្វពាក្យសត្វនេះគឺសំដៅយកសត្វនឹងគឺបូកទាំងមនុស្សបូកទាំងសត្វទេរឆានបូកទាំងទេវតាទាំងអស់នឹងអាចតែមានអតោសៈមិនខឹងគ្នារាប់អានគ្នាបានដែរលក្ខណៈតិចតកៈរបស់មេត្តាគឺហេតាការៈប្រវត្តិលក្ខណៈមានការប្រព្រឹត្តទៅនៃកាយវិជាចិត្តក្នុងការផ្ដល់នូវប្រយោជន៍និងសេចក្តីសុខដល់សត្វទាំងឡាយហ្នឹងហើយហេតាការៈគឺការប្រព្រឹត្តជាប្រយោជន៍ហ្នឹងហេតៈហ្នឹងប្រែថាប្រយោជន៍ណាអញ្ចឹងផ្ដល់ប្រយោជន៍ព្រមទាំងសេចក្តីសុខឲ្យសត្វទាំងឡាយអញ្ចឹងយើងមើលទៅមាន
កាយកម្មនឹងល្អព្រះអង្គហៅថាមេត្តាកាយកម្មទៅថាកាយកម្មហើយដល់វាចាល្អព្រះអង្គហៅថាមេត្តាវាចេកម្មតទៅមេត្តាមនោកម្មអញ្ចឹងមានន័យថាបង្ហាញឲ្យឃើញប្រព្រឹត្តទៅក្នុងមេត្តាហ្នឹងគឺជាប្រយោជន៍ដល់អ្នកដទៃធ្វើសកម្មភាពតាមផ្លូវកាយចង់ឲ្យគេបានសុខផ្ដល់ប្រយោជន៍ឲ្យអ្នកដទៃជួយខ្នះខ្នែងជួយធ្វើការងារណាដែលដោយសេចក្តីអនុគ្រោះដល់អ្នកដទៃហ្នឹងណាឃើញអំពើណាដែលវាបៀតបៀនផ្ដល់នូវសេចក្តីទុក្ខឲ្យគេតាមផ្លូវកាយអត់ធ្វើហ្នឹងហើយពាក្យសម្ដីក៏ដូចគ្នាដែរមេត្តាវចីកម្មហ្នឹងពោលពាក្យណាដែលធ្វើឲ្យគេពេញចិត្តហ្នឹងហើយធ្វើឲ្យគេពេញចិត្តគេសប្បាយចិត្តជាមួយនឹងពាក្យសម្ដីរបស់យើងហ្នឹងយ៉ាងតែដោយសារយើងមានមេត្តាចិត្តចង់ឲ្យគេបានសុខដូចយើងពោលហ្នឹងពាក្យសម្ដីដែលយើងពោលចេញដោយមេត្តាហ្នឹងទោះបីគេមិនទៅសារយើងតែខាងក្រោយខ្នងយើងកាលគេនិយាយល្អដាក់យើងហើយឃើញផលភ្លាមភ្លាមហ្នឹងឯងដូចអាត្មាទៅពេទ្យនិយាយមិញអព្រឹកមិញអញ្ចឹងហ្នឹងខ្ញុំក៏ជួជូនទៅហ្នឹងចូលទៅក្នុងពេទ្យអ្នកជំងឺហ្នឹងគាត់និយាយសួររៀងច្រើនទៅលើជំងឺរបស់គាត់អីហ្នឹងហ្នឹងគាត់ប្រាប់ទៅរៀងខុសព័ត៌មានដែលផ្ដល់ឲ្យហ្នឹងគ្រូពេទ្យក៏អត់ស្ដីឲ្យគាត់ដែរនិយាយរៀងស្រួលឲ្យគាត់ទៅគ្រូពេទ្យចេញទៅក្រៅគាត់និយាយទៅសារទៅសារខាងក្រោយខ្នងហ្នឹងឯងថាពីមុនអត់អញ្ចឹងទេកាចណាស់ស្អីស្អីអញ្ចឹងអាពាក្យសម្ដីហ្នឹងចេះចុះអញ្ចឹងទៅអញ្ចឹងបដូរអាកប្បកិរិយាប្រើពាក្យល្អបន្តិចហ្នឹងឯងនិយាយចិត្តមេត្តាវាឈឺហើយគ្រូពេទ្យហ្នឹងនិយាយពាក្យល្អទៅទៀតដូចមុនស្នេហ៍ដល់ស័ក្តិសិទ្ធិអញ្ចឹងហ្នឹងឯងមកតែម្ដងហ្នឹងឯងពួកគ្នាឈឺគ្នាចង់សួរហ្នឹងឯងបានយើងឆ្លើយតបបានគ្រូពេទ្យនិយាយល្អថែមទៀតណាពេទ្យថ្លៃមិនក៏សុខចិត្តបង់លុយឲ្យដែរពេកទៅថៃទៅអីអាត្មាត្រឡប់ទៅចលាលង្កនយើងកាលហ្នឹងពាក្យសម្ដីដែលព្រោះរបស់អ្នកគ្រូពេទ្យនឹងសង្ហាមិនឈឺក៏ចង់ចូលបណ្ឌិតដែរណាហ្នឹងហើយរយៈតែផ្អែមល្ហែមអីចឹងតែមិនដឹងថាយ៉ាងណាទេប៉ុន្តែបើនិយាយកាយកម្មក៏ពិរោះយកចិត្តតពាក្យសម្ដីឲ្យចិត្តល្អទៀតហ្នឹងយើងហ្នឹងហើយផ្ដល់ភាពកក់ក្ដៅទៅដល់អ្នកជំងឺអញ្ចឹងណាអញ្ចឹងទទួលបានដសារភ្លាមភ្លាមនៅក្រាន់តែពលពាក្យពិរោះភាសាហ្នឹងអញ្ចឹងគឺមេត្តាកាយកម្មក៏ល្អវិជ័យកម្មមនោកម្មហ្នឹងហើយធ្វើឲ្យសត្វសពសត្វទាំងអស់ដែលនៅជុំវិញយើងទាំងសត្វទាំងមនុស្សបានសេចក្តីសុខហើយគេនឹងលួចដសារយើងក្រោយខ្នងថាយើងជាមនុស្សល្អបើទោះជាមិនបានដសារចំពោះមុខក៏ដោយហ្នឹងហើយថាយើងខ្វះមេត្តាហ្នឹងចាំមើលទៅក្រោយខ្នងដឹងហើយចេះសັບគ្រប់តែហ្នឹងគឺខ្វះមេត្តាទៅមុខទៀតគឺកិច្ចរបស់មេត្តាគឺហេតុបសង្ហារៈរសាមានការនាំនៅប្រយោជន៍និងសេចក្តីសុខមកដល់សត្វទាំងឡាយយ៉ាងជិតស្និទ្ធជាកិច្ចអញ្ចឹងគឺនាំមកនៅប្រយោជន៍និងសេចក្តីសុខដូចគ្នាដែរហេតុហ្នឹងគឺប្រយោជន៍និងសេចក្តីសុខឧបសង្ហារៈគឺថាគឺយ៉ាងជិតស្និទ្ធតែម្ដងហ្នឹងអញ្ចឹងផ្ដល់ប្រយោជន៍យ៉ាងសំខាន់យ៉ាងជិតស្និទ្ធយ៉ាងគួរដល់ការរាប់អានដូចមនុស្សយើងហ្នឹងដូចថាមិនដែលស្គាល់គ្នាក៏ដោយមិនដែលមានមេត្តាដល់គ្នានឹងគ្នាហ្នឹងហាក់បីដូចជាថាដូចជាបងប្អូនដូចជាសាច់ញាតិដូចជាមនុស្សស្និទ្ធអញ្ចឹងណាយើងនិយាយពាក្យបរោះភាសាមួយប្តីមួយប្រពន្ធមួយកូនយើងបានហើយអ្នកតន្ត្រីយើងអានេះនិយាយមិនបាន
ហាក់បីដូចជាអ្នកស្និទ្ធមួយយើងអញ្ចឹងណាហើយស្ដាប់ទៅគឺគួរឲ្យចង់រាប់អាននិយាយជាមួយដូចមនុស្សជិតស្និទ្ធអញ្ចឹងអញ្ចឹងដែលមានមេត្តាហ្នឹងគួរដល់ការរាប់អាននឹងឯងដូចជាមនុស្សជិតស្និទ្ធជាមួយយើងនឹងអញ្ចឹងតែបើគ្មានមេត្តាទេទោះបីជានៅជាមួយគ្នាជាប្តីជាប្រពន្ធក៏ដោយក៏ដូចជាមនុស្សមិនស្និទ្ធអញ្ចឹងគួរខ្វះមេត្តានៅក្នុងមុំមំបានដាក់គ្នាប្រើពាក្យមិនល្អដាក់គ្នាជាការប្តីប្រពន្ធហ្នឹងក៏មិនចង់និយាយគ្នាទៅទៀតណាដូចសារជាការប្តីកាចដាក់ទាំងទៅប្រពន្ធឆ្នាស់ដាក់កាចដាក់ដែរទៅតែអញ្ចឹងណាដូចស្មានឹងកណ្ដុរអញ្ចឹងអញ្ចឹងនៅមួយគ្នាតែខ្វះមេត្តាណាទោះបីស្និទ្ធផ្លូវកាយតែមិនស្និទ្ធផ្លូវចិត្តនឹងទី3គឺអឃាតវិនិយបច្ចុប្បឋានាមានការកំចាត់នៅគំនុំគំគួនជាផលណាគឺអត់មានគំនុំគំគួនអីនៅក្នុងចិត្តទេផលហើយទី4មនីបពភវៈទស្សនៈបតថានាមានការឃើញនៅសេចក្តីត្រេកអរពេញចិត្តរបស់សត្វទាំងឡាយដោយមិនមានការនឹកដល់នៅសេចក្តីអាក្រក់មិនសមជាហេតុចិត្តហ្នឹងហើយគឺឃើញមនុស្សទូទៅដោយចិត្តត្រេកអរណាមនីបពភវៈទស្សនៈឃើញអីឃើញសព្វសត្វទាំងអស់ហ្នឹងគឺថានឹកឃើញហ្នឹងត្រេកអរពេញចិត្តអត់ឃើញអំពើអាក្រក់របស់បុគ្គលហ្នឹងឯងពួកមនុស្សយើងមានមេត្តាមិនបានពីព្រោះមកពីយើងឃើញតែសក្តីអាក្រក់របស់គេហ្នឹងឃើញគេហ្នឹងក្រអញ្ចេះគិតអវិជ្ជមានទៅលើអ្នកដទៃហ្នឹងគេវាអាក្រក់ចេះគេវាខុសអញ្ចោះគេហ្នឹងមិនសមអញ្ចេះទោះបីជាគេធ្វើល្អក៏ដោយក៏យើងហ្នឹងនៅតែមើលឃើញចំណុចអាក្រក់របស់គេហ្នឹងតែអញ្ចឹងចិត្តហ្នឹងគឺมันអាចអនុគ្រោះมันអាចរាប់អានបានវានៅតែឃើញចំណុចទាស់ញាតិញោមហ្នឹងអញ្ចឹងហ្នឹងហើយដែលសត្វទាំងឡាយនឹងមិនងាយរាប់អានគ្នាបានហ្នឹងគឺដោយសារវាឃើញតែចំណុចអាក្រក់របស់អ្នកអោដតៃចំណុចល្អគេធ្វើអន្តឹកមើលអត់ឃើញទេជួនកាលគេល្អកាយល្អសម្ដីក៏ចិត្តគេអាក្រក់បន្តិចក៏យើងយកអត់បានជួនកាលចិត្តគេល្អសោះប្រហែលគាត់តែសម្ដីមិនសូវល្អបន្តិចក៏រាប់អានគេមិនបានជួនកាលទៅសម្ដីគេល្អចិត្តគេល្អក៏នាកាយវិការបើគេមិនសូវសមរម្យបន្តិចក៏យើងមិនមានមេត្តាទៅកាន់បុគ្គលនោះបានហ្នឹងហើយអញ្ចឹងបាននៅក្នុងវិសុទ្ធិមគ្គលោកប្រាប់ទាំងអស់ហ្នឹងឯងហើយមើលទាំងវិកាយវិចារចិត្តទាំងអស់ហ្នឹងរហូតដល់លោកឲ្យឃើញថាក្នុងមនុស្សម្នាក់វាមិនអាចល្អទាំង3ទេវាមិនមែនថាมันអាចមានទេគឺថាវាមិនងាយមានតរថាអត់ខ្ចោះទាំងកាយទាំងវិចារទាំងចិត្តវាមិនងាយមានហ្នឹងហើយបើរកបានមួយក៏យកមួយទៅអាក្រក់កាយអាក្រក់វាចាល្អចិត្តយកចិត្តហ្នឹងហើយអាក្រក់វាចានឹងចិត្តល្អកាយយកកាយកាយនឹងចិត្តអាក្រក់យកវាចារហូតដល់តែមនុស្សល្អទាំង3នឹងកាយវាចាចិត្តក៏គូអនុគ្រោះថាមនុស្សវាមិនអាចគ្រប់ចិត្តយើងបានទេมันអាចដូចចិត្តដែលយើងចង់ទៅជាយ៉ាងនេះយ៉ាងនោះទេហ្នឹងហើយអញ្ចឹងគឺអត់មានចង់ឲ្យគេដូចយើងអីល្អតាមយើងគិតអីទៅអត់ទេធ្វើម៉េចបើមនុស្សអញ្ចឹងទៅហើយអញ្ចឹងមានតែអនុគ្រោះទៅហ្នឹងហើយផ្សាយមេត្តាឲ្យគាត់បានសេចក្តីសុខទៅតែប៉ុណ្ណឹងទោះបីមនុស្សនឹងស្អប់យើងសត្រូវយើងក៏លោកឲ្យចម្រើនមេត្តាយើងមើលទៅឃើញល្អអត់ល្អទាំងអស់ក៏នៅតែអាចផ្សាយឲ្យគាត់បានដែរអញ្ចឹងមិនថាយើងតែឃើញចំណុចអាក្រក់មិនសមរម្យណាហើយហ្នឹងហើយជាហេតុចិត្តនាំឲ្យមេត្តាអត់ការតែបើយើងមិនមើលឃើញចំណុចអាក្រក់របស់អ្នកទេយើងមានមេត្តាចិត្តការហ្នឹងហើយនឹងរឿងប៉ុណ្ណឹងហើយដល់
សម្បត្តិរបស់មេត្តាគឺព្យាទូបសមោសម្បត្តិមេត្តាហ្នឹងមានសេចក្តីស្ងប់នៅការព្យាបាទជាសម្បត្តិនេះគឺស្ងប់ការព្យាបាទមកពីព្យាបាទតៈនិងឧបសមោណាចូលទៅស្ងប់នៅការព្យាបាទចឹងអត់មានគំនុំគំគួនទេស្ងប់សិនេហៈសម្ភវោសវិបត្តិមានការស្រឡាញ់ជាប់ជំពាក់តណ្ហាក្រាស់ជាវិបត្តិសិនេហៈនឹងត្រូវទៅស្នេហាជាប់ជំពាក់តណ្ហាហ្នឹងអញ្ចឹងមនុស្សយើងតែកាលណាមានស្នេហាហើយប្រយ័ត្នបំផុតព្រោះស្រឡាញ់បែបលោភៈនិងស្រឡាញ់បែបតណ្ហាពីរហ្នឹងគឺជាវិបត្តិនឹងគ្នាហើយវាជាសត្រូវនឹងគ្នាណាថាវិបត្តិហ្នឹងយើងកាយស្រឡាញ់ហ្នឹងឯងដោយលោភៈយើងថាជាមេត្តាអត់ទេហ្នឹងអញ្ចឹងត្រូវសង្កេតចិត្តឲ្យចិត្តជាប់ចំពាក់ហ្នឹងមិនដល់ស្នេហារវាងប្រុសបុរសស្ត្រីក្រមុំកំលោះដែលហើយទៅសម្បីស្រឡាញ់កូនក៏ដោយអាពាក្យតណ្ហាក្រាស់នេះក៏នៅជាពាក្យបន្ថែមរបស់លោកដែរតែពិតយើងស្រឡាញ់កូនក៏ដោយពេលខ្លះក៏ស្រឡាញ់ដោយលោភៈស្រឡាញ់ចៅក៏ដោយពេលខ្លះក៏យើងស្រឡាញ់ដោយលោភៈណាក្រឹតចៅក្នាញ់ចៅណាជាពេលខ្លះទៅវាបាត់ព្រហ្មវិហារធម៌បាត់មេត្តានឹងយើងស្រឡាញ់នឹងគឺជាលោភៈហើយស្រឡាញ់លោភៈគឺជាប់ដល់ជាប់ហួងហែងនឹងកូនណាកូនមិនធ្វើតាមអញកើតទុកកូនអញត្រូវតែស្ដាប់បង្គាប់អញកូនអញមិនធ្វើតាមអញអញនឹងដាក់ទណ្ឌកម្មចេញចេះតែមិនធ្វើតាមខឹងហើយតែខឹងកាតោសៈហើយតែតោសៈបាត់មេត្តាណាអញ្ចឹងអញ្ចឹងតើសង្កេតចិត្តណាតើស្រឡាញ់តែលោភៈឬក៏ស្រឡាញ់តែមេត្តាហ្នឹងប្រយ័ត្នកន្លែងហ្នឹងហើយសត្រូវចិត្តក៏អញ្ចឹងដែររបៀបមើលហ្នឹងរាគោអាសនៈបច្ចតិកោមានរាគៈជាសត្រូវចិត្តអញ្ចឹងចិត្តត្រេកអរជាប់ចំពាក់ហ្នឹងក៏ប្រយ័ត្នដែរច្រឡំស្មានតែជាមេត្តាអញ្ចឹងដូចថាទៅរាប់អានណាម្នាក់នេះថាស្រឡាញ់គេនេះថាចង់បានអីពីគេហ្នឹងហើយដល់គេមិនបានផលប្រយោជន៍ពីគេកាត់ទុកអាហ្នឹងមិនមែនមេត្តាទេហ្នឹងមកពីចិត្តចង់បានអីពីគេណែឬក៏ស្នេហាគេមិនស្រឡាញ់កាត់ទុកនឹងជាសត្រូវចិត្តមិនមែនជាមេត្តាទេដែលយើងច្រឡំហ្នឹងហើយដូចជាការស្រឡាញ់នេះមកលើកពីរឿងកូនពីញាតិអីជាដើមហើយនឹងសត្រូវឆ្ងាយគឺព្យាបាទោទុរៈបច្ចតិកោគឺមានព្យាបាទជាសត្រូវឆ្ងាយនឹងអញ្ចឹងគឺព្យាបាទនឹងគឺយើងស្រួលមើលទេហើយតែឃើញចិត្តតោមនោះចិត្តចងគំនុំអានឹងដឹងថាសត្រូវរបស់មេត្តាហ្នឹងហើយនឹងចាប់មេត្តាប៉ុណ្ណឹង។